ជំរាបសួរអ្នកទាំងអស់គ្នា។វីដេអូនេះខ្ញុំសូមបង្ហាញបងប្អូនពីរបៀបដោះប្លុកនៅក្នុង TikTok 2026បងប្អូនអឺមិនដឹងថាពីមុនមកបងប្អូនធ្លាប់ដោះរបៀបណាប៉ុន្តែឥឡូវក្រែងលោវា update ទៅអាចនឹងរបៀបដោះថ្មីយើងរកអត់ឃើញបងប្អូនធ្វើតាមខ្ញុំបងប្អូនចូលមកកាន់ profile TikTok បន្តមកចូលមក profile របស់យើងមកនេះកន្លែងរូប profile ហ្នឹងបន្តមកទៀតបងប្អូនយកលេខ tray 3ខាងលើនេះបន្តមកទៀតបងប្អូនរកកន្លែងពាក្យថា setting and privacy ខាងក្រោមនេះបន្តមកទៀតបងប្អូនរកពាក្យថា privacy ហើយបើបងប្អូនអធិស្ឋានបើបងប្អូនលឿនឃើញថាលឿនពេកបងប្អូនចុចខាថយក្រោយមើលទៅព្រោះអីវីដេអូខ្ញុំសុំធ្វើឲ្យលឿនបំផុតកុំឲ្យវាវែងខ្លាំងពេកសម្រាប់បងប្អូនដែលគាត់មើលទៅគាត់ឆាប់ធុញថាវីដេអូវែងវែងពេកក្រែងថាពិបាកមើលអញ្ចឹងធ្វើឲ្យលឿនបាទចុចចូលមកបន្តមកទៀតរកពាក្យថា block account នៅខាងក្រោមនេះចុចចូលមកបន្តមកទៀតមកដល់កន្លែងនេះគឺសិតតែជា account ដែលយើងបាន block នៅក្នុង TikTok ទាំងអស់ហ្នឹងហើយអញ្ចឹងបងប្អូនយក account មួយណាដែលបងប្អូនចង់ដោះចុចពាក្យថា unblock ខាងនេះទៅគឺអាចដោះបានដោយជោគជ័យអាចលេងបានអាចមើលឃើញបាន chat ជាមួយគ្នាក៏បានធម្មតាធម្មតាបាទវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនជម្រាបលាជួបគ្នាវីដេអូក្រោយ bye bye។